មកតាបន្តិចមកតៃស្រីមកអើយអត់ទៅអើយដែរអត់ព្រៃឈើស្រីនៅលេខបានអើយអស់ព្រៃអើយអស់ហើយអីស្រីអស់ព្រៃនៅហើយអស់ហើយអូចឹងតែនៅសភាគីហ្មងអើយគ្រូជាតិនឹងទាមទារឲ្យមានការបោះឆ្នោតឡើងវិញ
បើសិនជាលោកហ៊ុនសែនមិនព្រមឲ្យមានការបោះឆ្នោតវិញទេពួកខ្ញុំនឹងទម្លាក់លោកឲ្យចុះចេញពីដំណែងមែនទេចាំខ្ញុំមើលឲ្យលោកហ៊ុនសែនវិញOh, my God.
Thank you.
Thank you.
ាប់ដំរៀបណាអអំតែអើយកុំនៅកត់ហើយឆាប់ចង់រៀបណាអ្នកក្រុងអ្នកត្រែចំតាអ្នកក្រុងអ្នកត្រែចំតាសូមទៀមទាបងឆ្នោតឡើងវិញអត់ទេ
Oh!
តែយើងមានខ្លាំងស្ទះក្នុងការប្រាក់ដូរប្រាក់ដូរប៉ុន្តែយើងទាមទារឲ្យមានការចូលរួមជាចាំបាច់វាជាដំណាក់កាលមួយដែលយើងត្រូវការការរួមសាមគ្គីនិងការចូលរួមទាំងអស់គ្នាខាងមុខមួយមកពេលនេះនិស្សិតយើងចង់មកជួយគ្នាហើយMove.